បាទខ្ញុំបាទជាតំណាងឲ្យជាបរដ្ឋពីកន្លែងគឺណាលិចលុកនិងចកាដូងបាទហើយនោះក៏ដែលតំណាងជាបរដ្ឋណាបាទទាំងបីរូបនេះឯងបាទហើយឥឡូវនេះរួចវាភ្លៀងថ្មីថ្មីណាកាលមុនដីវារឹងឥឡូវដីតាត្រក់ភ្លៀងថ្មីថ្មីដីទន់ក៏នាំគ្នាហៅត្រក់ហ្នឹងដើម្បីធ្វើផ្លូវបន្តទៀតបាទធ្វើផ្លូវហ្នឹងបន្តឈូសឡើងបន្តបន្ថែមទៀតដើម្បីឲ្យងាយស្រួលធ្វើដំណើរបាទធ្វើដំណើរទៅមកបាទក៏វគ្គមុននោះវាមួយសាកហើយក៏នៅឡើយវាតាន់រួចរាល់ណាឥឡូវនេះធ្វើបន្លែពូនដីនេះបន្លែមួយសាកទៀតដើម្បីឲ្យណាផ្លូវហ្នឹងស្រួលបាទនេះតំណាងដល់ប្រជាពលរដ្ឋណាពីរកន្លែងគឺកន្លែងលិលុកនិងចកាដូងបាទនេះបាទញាតិញោមទាំងអស់ចិត្តឆ្ងាយទាំង8ទិសណាអាចចូលរួមបានជាមួយយើងខ្ញុំបាទអញ្ចឹងបានថាណាចូលរួមណាដើម្បីພັฒនាធ្វើផ្លូវធ្វើដំណើរផ្លូវនេះផងដែរគឺច្រើនណាស់ឆ្លងកាត់ពីរលុងមកក្បាលទឹកពីក្បាលទឹកទៅរលុងខាងឃុំទួខ្ពស់ចឹងហើយបានថាតាមកម្លាំងសទ្ធាទឹកចិត្តទឹកដីរបស់ណាញាតិញោមទាំងអស់ពុទ្ធបរិស័ទចិត្តឆ្ងាយណាចូលតាមកម្លាំងសទ្ធារបស់ខ្ញុំបាទហើយលេខទូរស័ព្ទរបស់ខ្ញុំគឺ071 96 57គឺ976បាទនេះប្រព័ន្ធ97ប្រព័ន្ធ Smart 096 78 82 9ពីដើមកន្ទុយ4បាទ994បាទហ្នឹងសូមអរគុណណាអញ្ចឹងនេះណាតំណាងដល់ប្រជាពលរដ្ឋដល់ពីកន្លែងនេះណាអញ្ចឹងអរគុណណាអរគុណច្រើនណាញាតិញោមចូលរួមបានកកបាទ។